អញ្ជើញអាដាមគុំបូរ៉ាចាំធ្វើការបកស្រាយឆ្លើយតបនឹងបទកម្មវិធីរបស់អាដាមចាអាដាមមានរយៈពេល10នាទីចាសូមជម្រាបជូនបាទសូមអរគុណក្នុងនាមអង្គការនេះខ្ញុំសូមថ្លែងអរគុណហើយសូមកោតសរសើរលោកអភិបាលស្រុកដែលមានវត្តមានចូលរួមក្នុងវិទ្យាអង្គការនៅបានតាមលើកជាចំណងជាគណិតក្នុងនាមតំណាងរាជខ្ញុំបានបំពេញកិច្ចការទូទៅដោយក្រុមហើយជាពលរដ្ឋដោយមិនរើសអើងនិងបង្កល់ផលប្រយោជន៍ជាតិធំមិនមែនរើសអើងថាប្រជាជននេះគណៈបកនេះប្រជាជននេះគណៈបកនេះទេហើយសំណូមពរដល់បងប្អូនប្រជាពលរដ្ឋបានលើកម្បាញ់មិញខ្ញុំនៅទទួលយកសំណូមពរទាំងអស់ដែលឡើងសំណូមពរយកទៅធ្វើការពិចារណាអ្វីដែលខ្ញុំអស់ស្រាយបានខ្ញុំអស់ស្រាយអ្វីដែលខ្ញុំអស់ស្រាយមិនបានខ្ញុំនឹងដាក់ជូនទៅរដ្ឋាភិបាលដើម្បីពិនិត្យរដ្ឋាភិបាលអំពីគំរូកម្រិតជីវភាពជីវរតបង្កើតការងារនិងបង្កើនប្រាក់ចំណូលរបស់ជីវរតហើយអ្វីដែលការសួរបងប្អូនជីវរតអំពីជីវភាពអំពីការរស់នៅជាក់ស្ដែងចំពោះមុខនៅក្នុងភូមិនៅក្នុងភូមិក្នុងស្រុកបងប្អូនជីវរតអំពីបញ្ហាកសិកម្មគឺក្នុងនឹងទៅវិញឲ្យរដ្ឋាភិបាលជួយអល់ព័ត៌មានដល់បច្ចេកទេសរកគូស្រូវរកដើមរកប្រភពដើមទុននិងរកទីផ្សារដើម្បីបំរើកសិផលរបស់ប្រជាពលរដ្ឋជីកសិកម្មសម្ភារៈកសិកម្មនិងថ្នាំសម្រាប់សត្វល្អិតឲ្យមានតម្លៃប្រាក់ខែនិងប្រទេសជាតិឲ្យថ្លៃឧបត្ថម្ភហើយជាគរតប៉ាប៉ាសកៃគឺថាជីថ្លៃណាស់ពេញសំថ្លៃណាស់ណាដូច្នេះមិនអាចយកទៅកសាយជាមួយនឹងផលស្រូវដែលប្រជាពលរដ្ឋប្រមូលបានហើយយកទៅលក់ឲ្យឈ្មោះហើយឲ្យឈ្មោះបន្ថោកតម្លៃស្រូវបន្ថោកតម្លៃទំនិញដោយដូចជាសត្វជ្រូកដែលគាត់បានលើកឡើងគឺថាអត់មានទីផ្សារអត់មានចិញ្ចឹមទៅវាអត់មានរួចខ្លួននោះហើយគេហៅថាខោកកញ្ឆោរៀបបាទហើយក៏ចំណុចពោឲ្យរដ្ឋាភិបាលលុបបំបាត់សិទ្ធិផ្នែកមុខនៃការនាំចូលនាំចេញទិញឬលក់ផលិតផលនិងសម្ភារៈកសិកម្មបាទនេះជាការទទួលនៅចំណុចពោអំពីចំនួនរបស់បងប្អូនប្រជាពលរដ្ឋដែលបានលើកកម្មវិធីមិនបាទហើយអង្គមានរកក្រោយនេះគឺដូចគ្នាគឺលើអំពីបញ្ហាផ្លូវថ្នល់គឺបងស្រីចាក់គួយគាត់បានឆ្លងទៅហើយមកឆ្លងថាជួលុយមួយច្រើនហើយយកទៅណាបាទបាច់ឆ្លងទេបងស្រីធ្វើតិចតួចប៉ុន្តែទិញឡងវិសើច្រើនជាងបាទឡងវិសើមួយជាង100,000ដុល្លារតែខ្លួនទិញហើយអ្នកណាមានលទ្ធភាពជីឡងសើជា100,000ដុល្លារមានតែអ្នកអំណាចនិងប៉ាពួកអង្គការដូច្នេះគុំឆោតទេយើងរកតែម៉ូតូជីឲ្យបានហើយបានម៉ូតូនៅខ្វះសាក់ហើយយើងទៅគិតពីគេដែលមានបានរួមនៅស្គមស្កៃរថយន្តតម្លៃសិតតែកន្លះលានដុល្លារសិតតែ100,000ជាដុល្លារណាចាំហើយបានតែខ្ញុំឈឺចាប់ចំពោះបងប្អូនជាប្រវត្តិនេះជាកង្វល់ដែលខ្ញុំថាមិនចង់លើកបានទេអំពីការដែលលើកទៅចិត្តប៉ះគ្នាចិត្តថានិយាយគ្នាថាគឺលើកមិនចង់សនុះប៉ុន្តែបើមិនលើកខ្លាំងឥឡូវនេះមើលទៅអបីខាងមុខយើងនេះអបាលសុខបងអបាលសុខគុំតាមានផ្ទះសម្ដេចមានជំរឿនទេណាហើយសម្ដេចព្រមដែរជាគេហើយតែមានផ្ទះនៅគុំដែរយួនព្រមអត់ផ្ទះសម្ដេចបាត់ទៀតអីណាហើយគេសង្ឃឹមថា
ก็เธอเรียนเพื่อนตายให้ทำเรียนน้องเจอหรอมึงมัวมันเจอหรอเจอโคตรโอ้
ไทยเป็นมณฑลไทยเป็นประเทศที่มุ่งมั่นสร้างเจ้า
ឡូវនេះខ្ញុំចាក់មកទី3ហ្នឹងមានឡើងលេខ1មានឡើងឡើងលេខ2តាំងតែដល់សាររត់ដំណើរខ្លៃត្រូវពេកឥឡូវទៅសំខ្លាំងរត់លៀនតាមលោកអត់ទេនឹងយើងមានបញ្ហាទេទី2បញ្ហាអគ្គិសនីឯងអត់បានលើតែទីនិយាយមកតែ200លៀនទេហើយមិនក៏លក់ឯងក៏800លៀនមិនពេក800លៀនមកលោកមកលោកបាត់មកត្រូវយើងគិតថាតើវាយប្រគល់តាមផ្លូវនឹងអោបខ្សែតាមផ្លូវនឹងវាអស់លុយទេទីគេមក200ម៉ែក៏ប៉ុន្តែអា200ទៅមិនមានទីដាក់ស្បោកការផ្លាស្ទិកចូលមកផ្ទះយើងដើម្បីមកលើហ្នឹងយើងត្រូវតប្រគល់តទីគិតគូចូលចូលនឹងកម្លាំងដើមតែឲ្យយល់ហើយអាគីស្រីដល់យ៉ាងលើ800នៅតែប្រេងវែងខែទៀតប្រហែលជា1000អត់ត្រូវគ្នាទេដោយសារឯងដោយសារវាឆ្ងាយគិតដោយសារការដឹកជូនឲ្យតែប្រជុំបាយតែការរកខ្សែរកអីនឹងចឹងអញ្ចឹងនេះខ្ញុំយល់ថាអាយដងមានប្រសានឹងទៅសឹកបោះអាយដងនេះក៏ប៉ុន្តែការជាក់ស្ដែងវាអញ្ចឹងអានឹងសូមបងប្រជាពលរដ្ឋលោកយល់អំពីបញ្ហានឹងថ្ងៃក្រោយមានលើកពិសេសនេះប្រើនៅគុំកបៃយើងក៏មិនខ្លាំងនឹងមិនពុតអ្នកលើកមិនខ្លាំងមិនពុតអត់ព្រីវេទីវាគ្រប់គ្នាទៅទីអញ្ចឹងនេះបាននិយាយរកថាពិបាកទឹកផ្លូវលើងទឹកលើងអាចទៅមានអេកស្រីនៅទៅពីសារគេហើយដល់ពេលជួបមកបានយើងប្រកាសនេះដើម្បីធ្វើឲ្យអស់ខោបាទចាសបាទអញ្ចឹងអរខ្ញុំស្ដាយណាស់ដោយសារតែជួបបងប្អូនវាខ្លីពេកបាទអញ្ចឹងនេះគឺថាសូមទូពោសុខភាពអស់ជ័យជំនះឲ្យបានមិននេះមុននឹងចូលកម្មវិធីនេះខ្ញុំក៏បានពេញភេសជ្ជៈតែចំនួនហើយនឹងប្រគេនបកការកោត10000រៀលដើម្បីជាចំណងដៃរបស់សុខាណាចឹងគេគុណសពគុណកសលឲ្យបានកើតឡើងដោយសារប្រគេនបច្ច័យដល់អស់អីនេះសូមចែកជូនដល់បងប្អូនទាំងអស់ដែលមកចូលរួមកម្មវិធីនេះហើយសូមបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសកលពលៈ8ជាគ្រឿងដែលបានសុខអស់ចាសសូមតែអរគុណចំពោះឯកឧត្តមសពឯសានចាសជាចុងបញ្ចប់នេះខ្ញុំសូមគោរពអញ្ជើញលោកលីសុធារយុទ្ធប្រធានគ្រប់គ្រងកម្មវិធី NDI មានមតិនិងបတ်កម្មវិធីចាសសូមគោរពអញ្ជើញខ្ញុំកាលណាគេបាទមានសេចក្តីរីករាយដែលបានសង្កេតឃើញនៅកម្មវិធីសារគ្នានៅរយៈពេលដ៏ខ្លីនេះយ៉ាងល្អផលមែនទែនហើយប្រជាប្រដ្ឋចូលរួមក៏មានចំណាយហើយក្នុងការនិយាយនៅក្នុងហេតុការណ៍នេះហើយអ្នកផ្នែកនេះរបស់យើងទទួលរួមក៏បានប្រកាសពីវិលវិស័យអបទៅនឹងសម្បល់របស់បងប្អូនប្រជាប្រដ្ឋហើយនេះហើយជាគម្រោងនៃកិច្ចពិសារប្រកបដោយសន្តិភាពហើយយើងនិយាយថាកិច្ចពិសារប្រកបដោយសន្តិភាពគឺជាកិច្ចការនៃប្រទេសប្រជាធិបតេយ្យដែលវប្បធម៌នេះគឺជាការចង់បានរបស់ប្រជាជននៅក្នុងប្រទេសរួមទាំងប្រជាជនកម្ពុជាជាផងចង់បាននៅវប្បធម៌សន្តិសារដោយសន្តិភាពនៅវប្បធម៌នៃការចែករំលែកព័ត៌មានរវាងអ្នកណារីនិងបងប្អូនប្រជាប្រដ្ឋរវាងអ្នកណារីនិងបងប្អូនប្រជាប្រដ្ឋនិងបងប្អូនប្រជាប្រដ្ឋយើងសង្ឃឹមយ៉ាងមុតមាំថាវប្បធម៌នេះនឹងបន្តថាប់នៅទៀតបើទោះបីជាគ្មានវត្តមានរបស់ NDI បើទោះបីជាគ្មានការចូលរួមពីរបស់វិជាថាជាជើងតែ NDI រៀបចំនៅកម្មវិធីនេះយ៉ាងណាដោយសង្ឃឹមថាអ្នកខំរួមគ្នារួមជាបងប្អូនជាប្រពន្ធរួមជាអ្នកនេះនឹងគ្រប់គ្រងឲ្យមានការវិភាសាឲ្យសន្តិភាពនេះបន្តទៅទៀតអញ្ចឹងសូមចូលរួមអបអរសាទរចំពោះវត្តមានក៏ដូចជាការឆ្លើយតបទៅនឹងបង្វល់របស់ឯកឧត្តមទាំងរូបនៅក្នុងកិច្ចការនេះសង្ឃឹមថាឯកឧត្តមទាំងរូបនៅតែជាឆ្នាំរៀននៅតែជាសមាជិកសភាសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់ហើយដល់យើងមិនគិតថាគាត់ជាបុគ្គលមកពីគណៈបរិបាយណាមកពីគណៈបរិបាយណាទេប៉ុន្តែគាត់គឺជាឆ្នាំរៀនរបស់ប្រជាជនខ្មែរយើងទាំងអស់គ្នានៅក្នុងសម្រាប់ប្រជាជនខ្មែរតាមប្រកាសនេះហើយអរគុណដល់អាជ្ញាធរមូលដ្ឋានគុណរបស់ខ្ញុំដែលចូលរួមក្នុងការលើកស្ទួយនៅលទ្ធិប្រជាធិបតេយ្យឬជាវប្បធម៌នៃកិច្ចពិសារដោយសន្តិភាពនេះដូចជាវប្បធម៌នៃការចែករំលែកព័ត៌មានក្នុងក្រុមតដៃទៅមួយទេប៉ុន្តែនៅក្នុងក្រុមនានារបស់ក្រុមប្រជាជាតិកម្ពុជាអរគុណដល់អ្នកស្ម័គ្រចិត្តសហគមន៍ទាំងពីរនោះគឺលោកហ៊ុនតិណូនិងលោកផងស្រីដែលជាអ្នកស្ម័គ្រចិត្តប្រចាំខេត្តព្រៃវែងដ៏សំខាន់ក្នុងការជួយអនុញ្ញាតក្នុងការអនុវត្តនៃកម្មវិធីនានាអរគុណដល់បុគ្គលិកខ្ញុំបាទគឺអ្នកស្រីរស់សញ្ញាដូចជាលោកហ៊ុនវឌ្ឍនាដែលជាកម្លាំងស្នូលក្នុងការអនុវត្តកម្មវិធីកិច្ចពិសារនេះនៅចាស់ក្រុមអរគុណដល់ប្រជាពលរដ្ឋដ៏ល្អដែលមកពីឃុំត្បែកដូចជាមកឃុំផ្សេងៗទៀតដែលចូលរួមក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រជាជាតិកម្ពុជាសូមស្ដាយថាជាយោលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រជាជាតិកម្ពុជាសូមលើកស្ទួយឲ្យ
វត្តធននៃការចែករំលែកព័ត៌មានក៏ដូចជាវត្តធននៃការពិសារដល់សន្តិភាពដែលជាបេះដូងនៃលទ្ធិប្រជាធិបតេយ្យនេះស្ថិតនៅក្នុងក្រៅបេះដូងស្ថិតនៅក្នុងដួងចិត្តរបស់ប្រជាជនខ្មែរគ្រប់រូបសូមអរគុណក៏តាមសន្តិភាពយុទ្ធសាស្ត្រក្នុងសង្គមយើងទើបជា